សួស្តីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះដែរយើងមកអានប្រអប់នៅប្រអប់ថ្មីប្រអប់នេះជាប្រអប់ខ្សែឆ្នាំងសាកក៏ដូចជាដុំសាកថ្មីខ្ញុំសម្រាប់ចិត្តថាខ្ញុំនឹងប្រើដុំសាកមកនេះវិញដោយសារតែយើងផ្លាស់ប្ដូរកាមេរ៉ាថ្មីអញ្ចឹងយើងត្រូវការទិញគ្រឿងដើម្បីបំពាក់វាដែរនៅពេលដែលយើងផ្លាស់ប្ដូរកាមេរ៉ាថ្មីណាហើយយើងផ្លាស់ប្ដូរឡើងជាមួយនឹងថ្មសិតវិញហើយនេះថ្មសិតបងប្អូនសិត100នេះនិយាយថាអេមតែម្ដងថ្មនេះខ្ញុំបានប្រើហើយស្រួលមែនតើហើយខ្សែសាកគេមាននៅក្នុងនេះប្រអប់សាកគេប៉ុន្តែយើងប្រើខ្សែសាកទូរស័ព្ទធម្មតាទៅគឺបានហើយគុណភាពដូចគ្នាបងប្អូនខ្ញុំបានទិញថ្មមួយគ្រាប់ដែរហើយឥឡូវយើងចូលមើលហើយឆ្នាំងសាកនេះសាកលឿនមែនតើបងប្អូនបើសិនជាបងប្អូនត្រូវការអាចតាក់ទងទិញប្រភេទម៉ាកនេះវាប្រើទៅមានគុណភាពខ្ពស់ហើយយើងងាយស្រួលយកតាមខ្លួនខ្ញុំគិតថាថ្មធម្មតា2គ្រាប់នេះវាអាចជួយយើងបានដែរដោយសារតែថ្មសិតហ្នឹងយើងត្រូវការប្រើប្រាស់វាមានគុណភាពប្រើបានយូរពេលយើងថត2គ្រាប់នេះវាធ្វើយើងសប្បាយតែម្ដងបងប្អូនហើយចំណែកមួយនេះគឺសុំ small rig ភាគច្រើនបងប្អូនដឹងហើយខ្ញុំតែងតែប្រើអា small rig ហ្នឹងមួយឈុតតែម្ដងមួយឈុតមានដៃអញ្ចឹងណាមួយឈុតដែលធម្មតាគឺអត់មានដៃទេប៉ុន្តែយើងយកមានដៃអញ្ចឹងទៅវាគុណភាពល្អហើយយើងដាក់ជាមួយនឹងកាមេរ៉ាយើងការពារកាមេរ៉ាយើងបានច្រើនហើយនេះ lens 85 lens 85ហ្នឹងខ្ញុំទើបតែ upgrade ដែរឡើង 85 G Master ជាមួយនឹង 24 G Master យើងដាក់មួយឈុតហ្នឹងទៅដឹងតែជាតិតែម្ដងបងប្អូនហើយតោះមកយើងមកពាក់ចូលមកហើយ small rig នេះវារៀងទំនើបជាងមុនហើយមានកន្លែងដាក់បានច្រើនហើយក៏ដូចជាកន្លែងធ្វើខ្សែដៃហ្នឹងក៏ងាយស្រួលដែរអញ្ចឹងមួយឈុតយើងសិតតែ small rig តែម្ដងយើងធ្វើខ្សែយើងមកធ្វើខ្សែយើងវាមានកន្លែងឲ្យធ្វើឲ្យស្រេចតែម្ដងបងប្អូនបើសិនជា brand ផ្សេងយើងយកមក brand 2ហ្នឹងវាមកប៉ះគ្នាដូចជាមិនត្រូវគ្នាទេតែពេលយើងយក brand ហ្នឹងយកមកប៉ះគ្នាគឺដឹងតែគេរៀបចំឲ្យយើងមកស្អាតតែម្ដងហើយបងប្អូនមើលទៅស្រួលប្រើហ៎អញ្ចឹងអរគុណបងប្អូនអរគ្នាដែលតាមដានទស្សនាវីដេអូរបស់ខ្ញុំ